ជាមួយគ្នានោះដែរនាម៉ោង 7:00 នាទីនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2023នេះនៅទីស្តីការក្រសួងសុខាភិបាលបានរៀបចំពិធីទូងស្គរដើម្បីអបអរសាទរនៃការដាក់បញ្ចូលរមណីយដ្ឋានប្រាសាទកោះកេរចុះបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកក្រោមអធិបតីភាពអេឧត្តមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលរួមជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការបុគ្គលិកក្រសួងសុខាភិបាលក្រោមអាវ៉ាតអេឧត្តមសាស្ត្រាចារ្យឈៀងរ៉ាបានថ្លែងថាការបញ្ចូលរមណីយដ្ឋានប្រាសាទកោះកេរក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកនាពេលនេះបានឆ្លុះបញ្ចាំងកាន់តែច្បាស់នូវអរិយធម៌ដ៏រុងរឿងដែលធ្វើឲ្យកម្ពុជាក្លាយជាតួអង្គកាន់តែលេចធ្លោនិងមានកេរ្តិ៍ឈ្មោះល្បីសរសើរទូទាំងពិភពលោកថែមទៀតពិសេសនៅលើវេទិកាបេតិកភណ្ឌពិភពលោកមកដល់បច្ចុប្បន្ននេះព្រះរាជាណាចក្រកម្ពុជាបានដាក់បញ្ចូលជាសម្បត្តិវប្បធម៌ពិភពលោករួមមានប្រាសាទអង្គរវត្តនៅឆ្នាំ1992របាំបុរាណខ្មែរឬរបាំព្រះរាជទ្រព្យនៅឆ្នាំ2003ប្រាសាទព្រះវិហារនៅឆ្នាំ2008ប្រាសាទសំបូរព្រៃគុកនៅឆ្នាំ2017និងល្ខោនខោលនៅឆ្នាំ2018ដែលជាសមិទ្ធផលក្រោមម្លប់សន្តិភាពរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានីតិកាលទី6ដែលសបបញ្ជាក់កាន់តែច្បាស់ពីកិច្ចខិតខំប្រឹងប្រែងដើម្បីបុព្វហេតុជាតិមាតុភូមិសុខសន្តិភាពនិងការអភិវឌ្ឍសម្រាប់ប្រជាជាតិទាំងមូលក្នុងនាមជាពលរដ្ឋខ្មែរថ្នាក់ដឹកនាំនិងមន្ត្រីក្រសួងទាំងអស់បានបដិញ្ញាចូលរួមបន្តថែរក្សានិងការពារសម្បត្តិបេតិកភណ្ឌវប្បធម៌ជាតិទាំងរូបិយនិងអរូបិយដ៏មានតម្លៃមិនអាចកាត់ថ្លៃទាំងអស់នេះឲ្យបានគង់វង្សស្របតាមទិសដៅកិច្ចថែរក្សានិងការពារសម្បត្តិបេតិកភណ្ឌជាតិគឺជាកាតព្វកិច្ចរបស់កូនខ្មែរគ្រប់ៗរូប